ស្បែកជ្រូកកំពងបងប្អូននេះ Hello នេះប្រហុកមួយមុខទៀតបងប្អូនប្រហុកឡាវប្រហុកបែបឡាវគឺឆ្ងាញ់ឈ្ងុយដិតឆ្ងាញ់តែម្ដងបងប្អូននេះប្រហុកឡាវបងប្អូនអត់ដែលសាកមកសាកម្ដងឆ្ងាញ់ម្ដងបងប្អូននេះប្រហុកនេះគ្រឿងបុកបងប្អូនគ្រឿងស្លឹកគ្រៃបុកនេះស្អំស្អំបងប្អូនស្អំម្ទេសបងប្អូននេះមានម្ទេសអាចសាប់ម្ទេសខ្មាំងអានេះហឹរសាហាវហឹរឆ្ងាញ់តែមកនេះក៏ជាតួឯកប្រចាំរដូវកាលនឹងដែរបងប្អូនតួឯកនេះតួឯកទី1សិតប៉ក់យើងហ្នឹងបងប្អូនប្រចាំរដូវកាលបាទតួឯកតួឯកយើងទី1នេះតួឯកទី1បងប្អូនហើយនេះតួឯកទី2បងប្អូនតួឯកទី2ចាំរដូវកាលនឹងឯងរដូវកាលយើងថ្មីថ្មីនេះរដូវធ្លាក់ភ្លៀងដើមឆ្នាំខែប្រសានេះឯងបងប្អូនតួឯកទី2ផ្សិតយ៉ាងហ្នឹងផ្សិតកងោកបងប្អូនផ្សិតកងោកអ្នកខ្លះគេហៅផ្សិតបងមន់អីចឹងណាហ្នឹងហើយផ្សិតកងោកនេះឆ្ងាញ់អានេះឆាមួយពងទាឆាអីផ្សេងផ្សេងនិយាយទៅធ្វើបានច្រើនមុខតាមចំណូលចិត្តរបស់យើងឥឡូវថ្ងៃនេះបាទយកមកស្លម្សៅបាទស្លម្សៅតាពាំងបងប្អូនយេយេយេនេះតួឯកទី3បងប្អូនសិតកចោណែបងប្អូនខ្លះក៏ស្គាល់ខ្លះក៏អត់ស្គាល់ចឹងណាតែពាក្យច្រើនប្រហែលជាធ្លាប់ស្គាល់អានេះឆ្ងាញ់ស្ងោរជ្រក់អីស្ងោរមាន់ស្ងោរអីចឹងណាថ្ងៃនេះយើងយកមកអេតចូលជាមួយនឹងស្លម្សៅដាក់តាពាំងបងប្អូនណាស្លម្សៅតាពាំងហើយអានេះចាប់ផ្ដើមយើងកំពុងរៀបចំចាប់ផ្ដើមនេះបងប្អូននេះនេះស្ងោរដាំទឹកស្ងោរតាពាំងមុនបងប្អូនណាស្ងោរតាពាំងមុននេះអូគុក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 តែម្ដងបាទបងប្អូនមិញមិញនេះខ្ញុំរៀបរាប់ម្ដងមួយម្ដងមួយអានេះទាំងអស់បងប្អូននេះតុកគ្រឿងដែលយើងត្រូវយកមកធ្វើសម្លម្សៅស្អីគេអូន ម្សៅតាពាំងមាន ម្សៅតាពាំងមានសិតមានអីចឹងណាអេតចូលគ្នាបងប្អូនអានេះមិនដឹងថាគេធ្វើមិនអីទេតែនេះរបៀបធ្វើរបស់ប្រពន្ធខ្ញុំគឺថាមហាសែនឆ្ងាញ់ក្នុងលោកអើយមាត់ជាតិនេះមានសំណាងណាក្រោយផ្ទះយើងហ្នឹងបងប្អូនធម្មជាតិ ជិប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 មកដល់ហើយថ្ងៃនេះម៉ាមីស្លម្សៅដាក់ទំពាំងដាក់ផ្សិតចម្រុះបងប្អូនថ្ងៃនេះម៉ាមីស្លទំពាំងឃើញអត់ទំពាំងខ្ចីឯងបងប្អូនអើយខ្ចីលវក់ឃើញទេក្នុងនោះមានសិតកងោកសិតប៉កសិតកចោមានស្អំមានត្រីអាំងមានគ្រឿងបុកហើយនឹងមានស្បែកជ្រូកនិងមានសាច់ជ្រូកនៅពេលដាក់ស្លម្សៅហ្នឹង អានេះម្សៅអង្គ ចឹងណា ក្លុកឲ្យ បង ម៉ត់ ប្អូនណាស្ទឹងត្រែងយើងសម្បូរណាស់រឿងធម្មជាតិផ្លែធម្មជាតិសិតពិតពិតសិតហ្មងគឺឆ្ងាញ់បំផុតនៅខេត្តស្ទឹងត្រែងយើងហ្នឹងចាអញ្ចឹងទីទៀតចាំម៉ាមីស្លឲ្យបងប្អូននិងកូនកូនមើលរបៀបស្លម្សៅចាឥឡូវជាដំបូងម៉ាមីដាក់ត្រីអាំងសិនដើម្បីឲ្យមានជាតិណាបងប្អូននេះដាក់ត្រីអាំងបេះឲ្យស្អាតអស់ហើយបេះបោះចូលគឺរងាស់ទៅឲ្យមានជាតិណាបងប្អូនតទៅដាក់ត្រីអាំងហើយដាក់ស្បែកជ្រូកនេះនេះស្បែកជ្រូកស្ទឹងត្រែងយើងនេះនេះដាក់ចូលទៅស្លបន្ទាប់មកយើងដាក់សាច់ជ្រូកសិនសិតកំអាកដាក់ព្រោះអីសិតដាក់ចុងក្រោយគេទេយើងជ្រុំទឹកក្តៅអូជ្រុំទឹកក្តៅ វីដេអូនេះយើងធ្វើតាមដំណើរបងប្អូនមើលស្រួលយល់ហ្មងណា ចា មើលហើយគឺថាចេះធ្វើតែហ្មង មួយមួយ អត់មានកាត់មានអីអីហើយនេះ direct direct ទៅបណ្ដោយគឺថាមើលម្ដងហ្នឹងគឺចេះបណ្ដោយហើយ save វីដេអូហ្នឹងទុកមើលទៀតបងប្អូនថ្ងៃក្រោយគឺចេះហើយស្លទៅឆ្ងាញ់ដូចម៉ាមីចឹងហើយរសជាតិតាមចំណូលចិត្តរបស់យើង មកពេលឲ្យមានរសជាតិសិនហើយគ្របសិនណាបងប្អូនសិទូចាំតទៀតឲ្យពុះសិនចាអូទឹកសម្លពុះហើយបងប្អូនកូនកូនទាំងអស់គ្នាពុះហើយយើងចាក់ម្សៅចូលសិននេះម្សៅអង្គដែលខ្ញុំត្រាំកិនហើយអូនក្លុកម៉ាស៊ីនណានេះអង្គយើងនេះហូដាក់ចូលទៅដើម្បីវាខាប់ចាក់ចូលមកនេះម៉ាមីធ្វើមួយមួយឲ្យមើលទាំងអស់គ្នាឲ្យច្បាស់របៀបស្លម្សៅពុះហើយដាក់ស្លឹកគ្រៃចូលនេះស្លឹកគ្រៃខៀវនេះយើងដាក់ទឹកជ្រុំជ្រុំវាសិន ដាក់ទឹកចូលជ្រុំមើលមើលបងប្អូនឃើញឃើញឡើងហ៎ឡើងស្លម្សៅហើយហើយម៉ាមីយកទឹកហ្នឹងជ្រុំប្រហុកទៀតដាក់មួយមួយឲ្យច្បាស់ច្បាស់ឲ្យបងប្អូនធ្វើតាមម៉ាមី ជ្រុំវាទៅបែកនេះ ដាក់ម្សៅមកនេះបងប្អូនជ្រុំ អានេះបន្ទាប់ពីបង់បង់ម្សៅបង់ប្រហុកអីចឹងចូលគ្រឿងអីចូលបងវាចាប់ផ្ដើមពុះពុកពុកអត់តិចទៀតបានយើងបង់បន្លែ ចាបន្ទាប់ពីបងប្រហុកហើយឃើញអត់ឃើញល្អអត់ស្លន់ នេះពុះ ស្លម៉ាមីឃើញអត់តំណងអត់បងប្អូនកូនកូនទាំងអស់គ្នាឥឡូវនេះម៉ាមីចាប់ផ្ដើមដាក់គ្រឿងសិននេះដាក់អំបិលបន្តិចចូលបន្តិចដាក់រឌីចូលបន្តិចស្មានស្មានដល់ល្មមបន្តិចតិចបានណាបងប្អូនហាច់ប្រៃដាក់ប៊ីចេងចូលមកបន្តិចមកដាក់ស្ករចូលដល់បន្តិចទៅហើយភ្លេចដុំស៊ុបទៀតមានដុំស៊ុបពីរដុំទៀតដាក់ចូលមកហើយនឹងដាក់ទឹកត្រីបន្តិចមក ជាតិណាស់បងប្អូនអើយនេះស្លម៉ាមីញ៉ាំទៅមនុស្សចាស់អីញ៉ាំគឺអត់មានឆ្អឹងមានអីទេគឺម៉ាមីញ៉ាំសម្រាប់ស្រួលបើអត់មានឆ្លាក់ឆ្អឹងទេញ៉ាំលេងក៏បានអញ្ចឹងណាបងប្អូនចំពុះទៀតម៉ាមីដាក់ផ្សិតចូលហើយព្រោះអីអឺផ្សិតប៉ក់ម៉ាមីនេះអឺម៉ាមីបញ្ជាក់ប្រាប់ថាមិនមែនផ្សិតប៉ក់ឆៅទេណាម៉ាមីស្ងោរឆ្អិនហើយម៉ាមីស្រង់យកមកគឺឆ្អិនផុយហើយនេះញ៉ាំបានណាបងប្អូនហឹមឆ្អិនហើយអញ្ចឹងដាក់ដំផ្លែឆ្អិនហ្មង ពុះហើយមិនមានដាក់ផ្សិតចូល នេះ មកមានដាក់ផ្សិតក តួ ញ្ចូល ឯក ចូល ទី2សិតកញ្ចោ មកមានដាក់ផ្សិតកង្កោកចូលឃើញល្អអត់បងប្អូនល្អណាស់សិតស្ទឹងត្រែងល្អមែនតើ ឡើងក៏ធុចធុចមក មកមានដាក់ចូលទាំងអស់នេះក្របសិនគ្រូការស្រេចនៅ មួយ ដាក់ស្អំ ឆ្នាំនេះហូបមកភូមិបងប្អូននេះ និងម្ទេសទៀតបងប្អូនល្មមមួយឆ្នាំងនឹងក្របសិនពុះឲ្យបណ្ដាក់ស្អំនិងម្ទេសជាក្រោយ Hello ពុះហើយបងប្អូនបន្ទាប់ពីពុះហើយម៉ាមីណែឃើញល្អអត់ណែស្លម៉ាមីសិតតែផ្សិតឡើងខាប់បងប្អូនអើយបងប្អូនឆ្ងាញ់ណាស់បងប្អូនបន្ទាប់មកម៉ាមីដាក់ម្ទេសចូល វ៉ាវ អឺដើមសប្តាហ៍ថ្ងៃច័ន្ទថ្ងៃនេះបងប្អូនមកមកបងប្អូនកូនកូនមកមកញ៉ាំស្លម្សៅជាមួយម៉ាក់មកកូនមកបន្ទាប់មកយើងដាក់ស្អំនេះចូលទៀតហើយយើងគ្របទៅជាការស្រេចណាបងប្អូនកូនកូនទាំងអស់គ្នា ចាំពុះសាទៀតយ៉ាងមីភ្លក់ហ្មងជាការស្រេច ពុះហើយបងប្អូនពុះហើយនេះអូយឃើញអត់មកឃើញអត់កូនកូន ហើយកើស្អាត ចាំមើលមកមីភ្លក់មើលរសជាតិយ៉ាងណាភ្លក់ពេកហ្នឹងព្រោះញ៉ាំខ្លួនឯង លក់ហ្នឹងមកទៅអីទៅ ឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់ណាស់ឃើញអត់ឆ្ងាញ់ណាស់បងប្អូនអើយឆ្ងាញ់ណាស់សឡម្សៅម៉ាមីនេះ តោះមកយើងញ៉ាំលើកញ្ចុះនេះមក ឆ្ងាញ់ពិត ជាតិ ជាឆ្ងាញ់ជាតិហ្មងជាតិសាហាវ OK អរគុណបងប្អូនអញ្ចឹងកម្មវិធីស្លសម្លម្សៅសន្មត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាន់ អេវ៉ាន់ បងប្អូនកុំភ្លេច share វីដេអូទុកណាកុំភ្លេចយ៉ាត់ខាតរូបមន្តពិសេសរបស់ម៉ាមីបាទអរគុណសម្លាញ់